កូនរបស់ប៉ាម៉ាក់ខ្វះភាពឯករាជ្យតើប៉ាម៉ាក់គិតដូចម្ដេចជំរាបសួរមេដាបេដាប៉ាម៉ាក់ទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំនៅប្រធានបទថ្មីមួយរឿងកូនខ្វះភាពឯករាជ្យខ្ញុំជឿថាប៉ាម៉ាក់ជាច្រើនចង់ឲ្យកូនកូននឹងមានភាពឯករាជ្យពិសេសគេនៅពេលដែលគាត់ឃើញកូនរបស់ជនបរទេសមួយចំនួនគាត់មានភាពឯករាជ្យណាគាត់ធ្វើឲ្យដល់ខ្លួនឯងមិនសូវត្រូវការការពឹងពាក់របស់មេដាបេដាអីទេអញ្ចឹងដូច្នេះហើយខ្ញុំគិតថាខ្ញុំលើកប្រធានបទនេះដើម្បីចែកម្លែកនៅសំណួរមួយចំនួនដែលខ្ញុំចោទសួរទៅប៉ាម៉ាក់វិញថាធ្វើយ៉ាងណាឲ្យកូនរបស់លោកអ្នកនោះមានភាពឯករាជ្យដូចអ្វីដែលលោកអ្នកចង់បានបាទទី1សំណួរសោតសួរនៅពេលដែលយើងចង់ឲ្យកូនមានភាពឯករាជ្យតើយើងបានបណ្ដុះភាពឯករាជ្យពីកូននឹងតាំងពីអាយុប៉ុន្មានមកឬក៏យើងគ្រាន់តែចង់ឲ្យឯករាជ្យឯករាជ្យភ្លាមក្នុងមួយថ្ងៃនឹងតែម្ដងគឺមិនអាចធ្វើបានទេការងារដែលតម្រូវឲ្យកូនមានលទ្ធភាពក្នុងការសម្រេចចិត្តបានដោយខ្លួនឯងធ្វើបានដោយខ្លួនឯងវាកើតចេញពីការផ្ចង់ផ្ដើមនិងការផ្ដល់ឱកាសពីឪពុកម្ដាយតើប៉ាម៉ាក់មានបានផ្ដល់ឱកាសគ្រប់គ្រាន់ទៅឲ្យកូនក្នុងការសម្រេចចិត្តដោយខ្លួនឯងទទួលយកនៅឥទ្ធិពលឬក៏លទ្ធផលនៃការសម្រេចចិត្តដោយខ្លួនឯងហើយធ្វើសកម្មភាពដោយខ្លួនឯងឲ្យបានច្រើនបំផុតតាមអាចធ្វើទៅបានដើម្បីបញ្ជៀសការជួយកូនគ្រប់ពេលវេលាឧទាហរណ៍យើងជួយកូនទាំងអស់សូម្បីតែដួសបាយឲ្យកូនក៏ក៏ជួយកូនជិះកង់ទៅដួលបន្តិចបន្តួចកូនអាចងើបដោយខ្លួនឯងបានក៏ជួយទៅកូនអញ្ចឹងអាទាំងអស់ហ្នឹងហើយដែលជាកត្តាជំរុញឲ្យកូនដឹងថានៅពេលដែលគាត់មានបញ្ហាអីមួយគាត់តែងពឹងពាក់លើអ្នកដទៃឲ្យជួយគាត់ជាជាងគាត់ដោះស្រាយដោយខ្លួនឯងអញ្ចឹងបើសិនជាប៉ាម៉ាក់ចង់ឲ្យកូនមានភាពឯករាជ្យតើប៉ាម៉ាក់មានបានបណ្ដុះភាពឯករាជ្យកូនពីតូចហើយឬនៅបន្តមកទៀតបើសិនជាកូនធំហើយឧទាហរណ៍អាយុ10ឆ្នាំជាងហើយគាត់មិនមានភាពឯករាជ្យគ្រប់គ្រាន់ទេប៉ាម៉ាក់ចង់ឲ្យកូនមានភាពឯករាជ្យប៉ាម៉ាក់ត្រូវតែនិយាយជាមួយកូនព្រោះឱកាសកាលពីតូចតូចវាបានរំលងទៅហើយឥឡូវកូនធំហើយយើងត្រូវការនិយាយជាមួយគាត់ឲ្យច្រើនពន្យល់ឲ្យគាត់ច្រើនហើយផ្ដល់ឱកាសឲ្យកូនឲ្យបានច្រើនហើយនឹងប៉ាម៉ាក់ទទួលយកនៅកំហុសរបស់កូនខ្លះបានដែរឬទេបើសិនជាប៉ាម៉ាក់ចង់ឲ្យកូនឯករាជ្យប៉ុន្តែរាល់កំហុសរបស់កូនប៉ាម៉ាក់តែងតែមានភាពទោមនស្សតែងតែស្ដីឲ្យកូនតែងតែបន្ទោសកូនទៅលើកំហុសរបស់គាត់តើកូនមានទំនុកចិត្តក្នុងការសម្រេចចិត្តដោយខ្លួនឯងនឹងធ្វើអ្វីមួយដោយខ្លួនឯងដែរឬទេគឺមិនអាចទេអញ្ចឹងសំណួរចោទសួរទៅប៉ាម៉ាក់វិញតើប៉ាម៉ាក់ទទួលយកនៅការខុសរបស់កូនបានកម្រិតណាអញ្ចឹងបើសិនជាកូនខុសប៉ាម៉ាក់ទទួលយកបានបន្តឲ្យកូនសម្រេចចិត្តដោយខ្លួនឯងធ្វើដោយខ្លួនឯងដូច្នេះកូននឹងចាប់ផ្ដើមអភិវឌ្ឍការសម្រេចចិត្តរបស់ខ្លួនឯងដោយខ្លួនឯងនឹងគឺបានកាន់តែច្រើនបន្តិចម្ដងបន្តិចម្ដងរហូតតតែប៉ាម៉ាក់អាចពេញចិត្តជាមួយនឹងអ្វីដែលប៉ាម៉ាក់ចង់បានសម្រាប់ខ្ញុំមានតែប៉ុណ្ណេះប្រធានបទខ្លីសូមអរគុណសូមជម្រាបលា។